បាទឥឡូវនឹងដល់កម្មវិធីមួយទៀតហើយបងប្អូនគឺកម្មវិធីដង្ហែនាគជុំវិញភូមិបងប្អូនជុំវិញភូមិអញ្ចឹងដោយសារមេឃភ្លៀងផងហើយផងអញ្ចឹងក៏ត្រូវធ្វើដំណើរដោយបាទរថយន្តបាទបងប្អូនធ្វើដំណើរដោយរថយន្តអញ្ចឹងនាគឲ្យគឺស្រៀបឡើងលើនេះហើយបងប្អូនដោយសារមានភ្លៀងអានេះគឺមានភ្លៀងធ្លាក់អញ្ចឹងក៏ចាប់ដើមរៀបចំឡើងលើឡានលើឲ្យទៅហាក់ដល់ពេលដង្ហែទៅហើយបាទអញ្ចឹងនាគលើឡាន2នាក់បងប្អូនតាក់ស្អីមិនតាក់ស្អីបានបាទហើយមាននេះគឺទុកទុកកង3អូមេឃរលឹមបងប្អូនមេឃរលឹមថ្ងៃនេះមេឃរលឹមមកដល់រលឹមហើយនេះលើនេះមាន2ហត់នេះច្បាស់ទេហើយណៅហើយណៅតើហើយណាអូយអាយអូខេអូខេឲ្យថតឲ្យស្អាតអត់ចង់មើលកាមេរ៉ាទេអូមិនមានថតចោលច្រើនតែឥឡូវរៀបចំឡើងទៅហើយបាទខាងនោះក៏នេះមួយដែរខាងខាងនេះក្មតែអាចពីបន្តទៅបានអីទេតែតកងបាទតអស់មាន3របស់ទៅខែទីជួយភូមិឥឡូវខ្ញុំរៀបចំធ្វើដំណើរទៅដែរបងកម្មវិធីដង្ហែនេះបាទដង្ហែនេះចាប់ដើមចេញមកបងប្អូនធ្វើដំណើរដោយម៉ូតូរបស់ឆែតាមភូមិដែរតែគឺអត់បានជាហែឆ្ងាយទេបងប្អូនគឺហែតាមភូមិអញ្ចឹងចាប់ដើមចេញធ្វើដំណើរចេញពីបាទខ្លងទ្វារនៃវត្តអូប្រាសាទហើយទៅខាងផ្លូវជាតិលេខ160ហើយចូលតាមភូមិបងប្អូនទៅខាងណាខាងណាខាងណាបាទឡើងចេញមួយហើយមានម៉ូតូមានឡានសម្រាប់បង្ហើយអាហើយទៅខាងនោះអូបាទអូបាទឡើងចាប់ដើមទៅហើយបងប្អូនអញ្ចឹងទស្សនាតាមផ្លូវអស់គ្នា
ដាក់ហើយក្នុងគូបងប្អូនតែស្គាល់ក្នុងភូមិមោផ្សារកងព្រៀងវិញដល់បរិបសានវិញហើយចោះមកដល់ក្រោមមកហើយI'm going to go to the hospital.
ខាន់ពីបាយស្រាក់បាយស្អាតមើលម្នាក់មើលវីដេអូវីដេអូវីដេអូបានចប់វីដេអូហើយចប់ខោដល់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 លោករៀបបាទឥឡូវដល់ខែនេះចូលបាទក្នុងងាត់ហើយបងចឹងហើយចង់វិញព្រះវិហើយចង់វិញព្រះវិហឬមិនចាំត្រឹមទេណាគាត់ផៅតាព្រីភ្លេងបាទព្រោះព្រោះទេណាព្រោះបាទបាទបួនដល់ហើយបានចូលម្ដងក្នុងវត្តរួមសាសហើយបាទនៅនេះក៏ផៃតបាក់ទេណាបាទក្រុមនោះបញ្ហាបាទហើយលឿនមែនចាំវិញផងបាទព្រៃត្រីនេះចាំមើលផោះទៀតចាំត្រីover here. Thank you.
ជុំហ្នឹងបងកម្មជុំព្រះវិហារទេនិមន្តទៅសាលាធំទៅសាលាធំទៅគេមានខាងផងអីយើងនៅសាលាធំព្រះក៏មាននោះនេះទៅណាបាទទៅឡើងទៅសាលាធំពួកសាលាធំសាលាឆាន់ថ្មីឥឡូវដល់សាលាឆាន់ថ្មីហើយបងប្អូនអូទៅគ្រឿងវត្តវត្តថោកខាងលើភ្លេចចុងភៅវត្តថោកខាងលើភ្លេចចុងភៅអាចបានជាប់ផងហេអាប៊ីអើយអាប៊ីហេហេហេបាច់ទេមែទីយ៉ាងមិនយកមកបានប្រាស់តុកហ្នឹងថាពីណាបានហើយដឹងមែ
យកតាមមើលតាមមិនទេតែខ្ញុំលក់ខោគូគេទៀតតាតាអើយចាថាពីនេះទៅក៏ទៅថាបានចោះមកហើយណាតែបើបានខ្លួនវាល្អចាអីទេតែអីទៅឡើងទៅមើលទៅឡើងដែរឡើងទៅតែអីឡើងទៅរឹកទៅទៅមកមិនមុតឡើយមុតពងនឹងមុតខ្ចីអត់មើលខាងណាលើប្រហែលថាគ្រប់គួយអីហ្នឹងតែម៉េចអាចមើលតែខាងបន្តិចនេះហ្នឹងតាមវិញបាត់មានកូនមាត់ទៅមកសង្ហមថតឲ្យលួចថតហ៎អត់ស្ពាំងវាគេទៅគ្រឿងអានេះម៉ាំអត់គុំត្រីទៀតមកដាក់ទឹកទៀតបងអើយមកចូលមកជួយគេទេចាំដល់ពេលមកទីបងមកទេអីឡោះចាំយកដៃញោមដៃដល់ខ្លះខ្លះខ្លាំងញោមមកអត់ទៅលើកមីដៃដល់ទៅហ៎ពេលពេលនោះមានថាអើយលោកទៅប្រមាណអង្គលោកទៅឆានប៉ុនអស់លោកកណ្ដាលណាយហ្នឹងឯងទៀតលោកទៅឆានប៉ុនរោងប៉ុនសតិចទេ4 5អង្គទេព្រឹកមកអេមុំដាច់មិនចប់ដល់មកមួយទេមកមួយទៀតបានហើយមួយទៀតចាមួយនេះញ៉ាំត្រាអ៊ុយណាចោះតែអាមកធ្វើ vlog តែងហូបភ្នែកលហាមដេញមនុស្សដេញមូសដងមូសណាស់ក៏មកដែរវិញប៉ៅមានស្អីទៀតនេះដាក់ឡើងទឹកហូរហៀទឹកណាទឹកណាទឹកពូណាំតៅណាំតៅអូទឹកលេងគាត់ណាំតៅស្រុកភូមិស្រុកយើងនេះទឹកលិចដូចស្អីចឹងបាក់ធ្នប់មកបាត់ហើយមែនតែទេទឹកខែផ្កាចាក់ចាក់ណាចៅសំអាងតិចអីមកមកទៅចាំទៅយកមកដាក់មកទៅទៅខាងមកមកទៅយកមកទៅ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 មកទ
កបានហើយបាក់ជាយយំណាបាក់វាធ្វើយំហើយបាក់ប្រកែវឡនឯងអូបាក់ប្រកែវឡនឯងអាហ្នឹងម្នាក់បន្តិចម្នាក់បន្តិចមើលកូនចៅប្រយ័ត្នអត់គ្រប់ដល់អត់គ្រប់ញោមណាបាទគ្រប់ញោមទេបាទទេថតតើទៅបាទឥឡូវគឺដល់ម៉ោងលោកឆាន់ហើយបងបាទឆាន់ត្រង់សាលោកនេះគឺលោកមានតែប្រមាណអង្គទេបងសាលោកជាប់តបនក្នុងភូមិគឺច្រើនអង្គបនភូមិគឺ2រងបងគឺបនសាប់អញ្ចឹងក៏លោកសល់តែតិចអង្គមែនទេបង2 4 5 6អង្គទេបងបាទyou
Thank you.
យងសាពពេលោកម្មយេសត្តាជីវន្តាហារហេតុកាមនុញ្ញាពចនាតមេមេចេតសាតេសុមអនុមោទនីព្រៀងផងដាក់ស្លាបព្រៀងផងដាក់ស្លាបព្រៀងមួយមួយក្នុងឆ្នាំងដាក់ស្លាបព្រៀងដាក់ដាក់ស្លាបព្រៀងក្នុងម្ហូបផងThank you.